តោះគំរូអានេះមួយទៀតប៉ុន្តែមើលវាដូចលំហាត់ខអញ្ចឹងត្រឡប់ទៅមើលលំហាត់ខទៅគ្រាន់ថាខគេបរិយាយឲ្យយើងឃើញទេនេះហ្នឹងហើយតោះឥឡូវខ្ញុំចាប់ e ចេញជាតាដូចមិញទៀតកាលណាចាប់ e ចេញមកគំរូចាស់មិញទេអញ្ចឹងកន្លែងមួយនេះវាទៅជាដក e ណោះបូកគុណទៅចេញ1វិញហើយអាម្ដុំនេះចាប់ទៅសល់បូកឬ3ដក2មើលឲ្យតន់ឡើងហ្នឹងណាបាទអញ្ចឹងអឺបន្ទាប់មកបងឯងកុំខ្វល់រឿង e នៅខាងក្រៅយើងមើលអាខាងក្នុងអឺយើងមើលឃើញថា model អា2នេះដូចជាចេញ2ទៀតអញ្ចឹងខ្ញុំតម្រៀបដើម្បីឲ្យស្រួលមើលគូយកដក2មកមុខហើយបូកជាមួយឬការ៉េ3ដក e ចេះទៀតអឺគ្រូដឹងថាទៅមុខទៀតមុនក្រោយត្រូវធ្វើឲ្យបាត់អាសញ្ញាដកនេះទៀតអញ្ចឹងដើម្បីកុំឲ្យសាំញ៉ាំគ្រូយកសញ្ញាដកមកក្រៅឲ្យហើយទៀតកាលណាគ្រូយកសញ្ញាដកមកក្រៅឲ្យហើយទៀតគ្រូនឹងបានទៅជាដក e អានេះមិនទៅជា2អានេះមិនទៅជាដកឬការ៉េ3ទៅជាបូក e វិញតបមកប៉ុណ្ណេះឃើញថា model អានេះ model របស់វាចេញ2ទៀតហើយបើ model ចេញ2អញ្ចឹងមានន័យថាដក e នេះទុកដដែលប៉ុណ្ណេះចាប់2ចេញយឺតាចាប់2ចេញយឺតាណាបាទកាលណាចាប់2ចេញយឺតាឬក៏ចាប់ដក2ហ្មងទៅចេញជាកតាអញ្ចឹងយើងសល់ឬការ៉េ3លើ2ដកជាមួយ1លើ2 e បែបនេះមើលតើណាមើលមួយមួយឆ្ងល់ស្រួលគ្រូដែលសារគ្រូអត់ចង់ឲ្យវាសញ្ញានេះគ្រូយកដកមកក្រៅហ្មងគ្រូយកនឹងសញ្ញាដកមកក្រៅហើយគ្រូនឹងបដូរអានេះទៅជាត្រីកោណមាត្រហើយសញ្ញាហ្នឹងមុនក្រោយគុណទៅវិញទេប៉ុន្តែដូចគ្រូបញ្ជាក់អញ្ចឹងដោយសារតែគ្រូចង់ធ្វើឲ្យវាចេញទៅតំណតំណងស្រួលប្រើរូបមន្តណាតោះអញ្ចឹងបានដក e នៅដដែល2នេះក៏គ្រូទុកនៅដដែលដែរដក2នេះនៅដដែលឥឡូវប៉ុនឯងបដូរអានេះទៅជាត្រីកោណមាត្រតើមុំបានកុំខ្វល់សញ្ញាណាប៉ុនឯងកុំគិតសញ្ញាគួរឲ្យយើងបដូរសញ្ញាកុំខ្វល់ចឹងបើកុំខ្វល់ពីសញ្ញាមានន័យថាកុសដែលធ្វើឲ្យស្មើឬក្រែ3លើ2ម្ដុំនេះទៀតហើយនេះផៃលើ6ពួកកុសស្មើឬក្រែ3លើ2គឺម្ដុំនឹងឯងព្រោះ0គឺចេញ1ចាឬក្រែ3លើ2ហ្នឹងតូចជាង1មួយលេខតោះណាត់អញ្ចឹងយើងអាចសរសេរបានថាទៅជាកុសផៃលើ6ដកផៃលើ6សនិចរបស់យើងហើយបានទាំងអស់គ្នាមើលអានេះមាន2ដូចគ្នាទៀតប៉ុន្តែចាប់2ចេញយើងតាមកក្រៅមកអញ្ចឹងដល់ពេលចាប់2យើងតាប៉ុន្តែនឹងសល់ដក e អញ្ចេះហើយប៉ុន្តែនៅសល់នៅសល់1អា QQ យក2ចេញសល់1ដកប៉ុន្តែគុណសញ្ញានេះចូលនេះគុណសញ្ញានេះចូលទៅក្នុងកន្សោមដល់ពេលគុណសញ្ញានឹងចូលប៉ុន្តែនឹងបានទៅជាដកកុសផៃលើ6បូក e សិនិសផៃលើ6មើលតនេះអាដល់ពេលបានប៉ុណ្ណឹងយើងបានទៅជា2អានេះខ្ញុំសរសេរដូចមិញទៀតហើយ0ដក e ទៀតហើយហើយប៉ុន្តែមើលអាក្នុងនេះវិញនេះអានេះយើងប្រើរូបមន្តបានប្រើរូបមន្តមិញថ្មីថ្មីមិញនេះ1ដកកុសអាល់ហ្វា2ដងសិនិសការ៉េអាល់ហ្វាចែក2អាល់ហ្វាប៉ុណ្ណេះផៃលើ6ចែក2បានចែក12បូកកន្លែងសិនិសផៃលើ6ប្រើសិនិសអាល់ហ្វាទៀតហើយនេះប្រើនេះសំទោសមែនទេអានឹងរូបមន្តមុំបំពេញទេសិនិសអាល់ហ្វានៅខាងលើនៅខាងលើអញ្ចឹងអឺទៅជា2សិនិសផៃលើ12កុសផៃលើ12អញ្ចឹងទៅឡើយប៉ុណ្ណេះមើលមានអីដូចគ្នាប៉ុណ្ណេះយកវាចេញមកក្រៅមកមាន2ស៊ីនផៃលើ12មាន2ស៊ីនផៃលើ12អូខេអញ្ចឹងកន្លែងហ្នឹងកាលណាយក2មកគុណមួយ2នេះទៀតវាទៅជា4ស៊ីននេះផៃលើ12ដល់ពេលម្ដុំនេះម្ដុំនេះប៉ុណ្ណេះបដូរទៅត្រីកោណមាត្រដូចមិញទៀតទៅ ដល់ពេលបដូរទៅបានអី cos 0 sin ដក1គឺមុំ3ផៃលើ2មិញនឹងឯងបូក i ស៊ីនុស3ផៃលើ2ទៀតដល់ពេលអាកតាដែលនៅសល់2 sin យកទៅអស់1ហើយអញ្ចឹងខ្លួនឯងសល់ sin ផៃលើ12បូក i cos ផៃលើ12ទៀតខាងមុខនេះរៀបរយអស់ហានេះរៀបរយអស់ហើយប៉ុន្តែនៅនេះវាមិនតាន់តែជា cos បូក i sin វានៅ sin បូក i cos អញ្ចឹងប្រើមុំបំពេញមកជួយមិញអានេះវិជ្ជមានហើយគឺរៀបរយដែរនេះណាឡើងធ្វើអីនេះ4 sin ផៃលើ12គឺកាត់ត្រង់ទី1ទេផៃលើ12នោះអញ្ចឹងយើងអាចសរសេរបានដូចជា4 sin នេះផៃលើ12អានេះយើងអត់តាន់បូកបានទេ3ផៃលើ2គូទុកសិនបូក i សិននេះ3ផៃលើ2គូទុកសិនហើយគ្រូនឹងបដូរនេះបដូរនេះមុំអីមិញកាលណា sin យក cos ទៅជា cos 9ដកអាល់ហ្វាគឺផៃលើ12ទៀតបូក i ស៊ីនេ9ដកអាល់ហ្វាគឺផៃលើ12ដែរ3ផៃលើ2បូក i ស៊ីនេះ3ផៃលើ2អានេះយើងបូកមកយកភាគបែងរួមមិញលេខដដែលណាអញ្ចឹងគឺ6ដក1សល់5 cos 5ផៃលើ12បូក i ស៊ីនេះនៃមុំ5ផៃលើ12ហើយបងឯងទៅប្រើតាមកំផ្លេច2គុណគ្នាកំផ្លេច2គុណគ្នាយកអាគុយម៉ងបូកចូលគ្នាណា module គុណ module ប៉ុន្តែ module យើងយកមកក្រៅអស់ហើយសនេះផៃលើ12អញ្ចឹងនៅសល់ cos 3ផៃលើ2បូក5ផៃលើ10 12បូក i ស៊ីនេះ3ផៃលើ2បូក5ផៃលើ10បូកបានហើយបូករួចមកចប់ហើយថៃកោណមានបាត់ផៃលើ12អញ្ចឹងយើងយកភាគបែងរួម12 12អញ្ចឹងខ្វះ6 6 3ដង18 18យកទៅបូក1នឹង5 23 23ផៃលើ12បូក i ស៊ីនេះនៃមុំ23ផៃលើ12។